សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតនៅក្នុងមេនីទី16នៃសុភើខេឡាហាន់យូភី3មេនីទី16ទី16ខទី16ខគឺមានចំណងជើងថាស្រុងម៉ៅខើអាយជីឡាស្រុងម៉ៅខើអាយជីឡាគេចំណងជើងនៃមេរៀនរបស់យើងជាភាសាខ្មែរគឺមានន័យថាសត្វខ្លាឃ្មុំគួរឲ្យស្រឡាញ់ខ្លាំងណាស់អូខេអ្នកទាំងអស់គ្នានៅក្នុងមេនីទី16នេះផងដែរគឺយើងនឹងមករៀនអំពីឃ្លាមួយដែលដូចគ្នាបែបបាត់ទៅនឹងចំណងជើងនៃមេនីទី16របស់យើងកុំឲ្យខាត់ពេលយូរយើងចូលមកអានហើយនឹងបកប្រែតែម្ដងបាទស្រុងម៉ៅខើអាយជីឡាស្រុងម៉ៅខើអាយជីឡាហើយគឺមានន័យថាសត្វខ្លាឃ្មុំគួរឲ្យស្រឡាញ់មែនតែនឬក៏គួរឲ្យស្រឡាញ់ខ្លាំងណាស់ស្រុងម៉ៅសត្វខ្លាឃ្មុំខើអាយគួរឲ្យស្រឡាញ់ជីឡាគឺមានន័យថាខ្លាំងណាស់ឬក៏សម្បើមណាស់អូខេអ្នកនរគ្នានេះគឺជាឃ្លាមួយដែលមាននៅក្នុងមេរៀនទី16របស់យើងចូលដល់ចំណុចបន្ទាប់គឺយើងមករៀនអំពីពាក្យថ្មីដែលមាននៅក្នុងមេរៀនរបស់យើងវិញម្ដងពាក្យថ្មីនៅក្នុងមេរៀននេះគឺមានចំនួន11ហើយឥឡូវយើងចូលមកអានហើយនឹងបកប្រែទាំងអស់គ្នាតោះពាក្យទី1គឺយើងអានថាទីដីចាន់ចំណត់ឬក៏ឈរមិនគេមិនគឺជាពាក្យដើម្បីប្រើសម្រាប់បង្កើតនាមប្រធានឲ្យក្លាយទៅជាពហុវចនៈដោយការពីមេរៀនទី15គឺយើងបានរៀនម្ដងហើយដែរទី4ស៊ឺឆាងសឺឆាងផ្សាសឹងពីងឈឺឬក៏មានជំងឺស្យុងម៉ៅសត្វខ្លាឃ្មុំគួរឡាយចូលមកឈីឡាយងើបឬក៏ក្រោកសឹងឈីខឹងតុងអ៊ូយួនសួនសត្វមីងស៊ីនភៀនកាតពូស្តាល់អូខេអ្នកនរគ្នានេះគឺជាពាក្យទាំង11ដែលមាននៅក្នុងមេរៀនទី16របស់យើងយើងចង់មកដល់ចំណុចមួយទៀតគឺយើងមករៀនអំពីការបង្កើតប្រយោគវិញម្ដងហើយនៅក្នុងចំណុចនៃការបង្កើតប្រយោគនេះគឺខ្ញុំបានលើកយកពាក្យ2ពាក្យទី1គឺសឹងពីងហើយពាក្យទី2គឺតុងអ៊ូយួនដើម្បីបង្កើតប្រយោគហើយបង្ហាញដល់អ្នកទាំងអស់គ្នាឥឡូវយើងក្លែកមកមើលប្រយោគទី1ដែលត្រូវបានបង្កើតឡើងដែលប្រើពាក្យថាសឹងពីងឃ្លាទាំងក្នុងរបស់យើងគឺ我姐姐今天生病了មានន័យថាថ្ងៃនេះបងស្រីរបស់ខ្ញុំឈឺហើយឬក៏មានជំងឺហើយគេ我គឺខ្ញុំ姐姐គឺបងស្រី今天ថ្ងៃនេះ生病了គឺមានជំងឺឬក៏ឈឺហើយអូខេអញ្ចឹង我姐姐今天生病了គឺមានន័យថាថ្ងៃនេះបងស្រីរបស់ខ្ញុំឈឺហើយអូខេឥឡូវយើងចូលមកដល់ប្រយោគទី2វិញម្ដងដែលត្រូវបានបង្កើតឡើងដែលប្រើពាក្យថាតុងអ៊ូយួន clear ទាំងស្រុងរបស់យើងគឺតុងអ៊ូយួនតតុងអ៊ូ非常多តុងអ៊ូយួនតតុងអ៊ូ非常多គឺមានន័យថាសួនសត្វមានសត្វច្រើនណាស់អូខេតុងអ៊ូយួនគឺសួនសត្វតគឺជាគុណនាមកម្មសិទ្ធិគឺយើងបកប្រែថារបស់តុងអ៊ូគឺយើងបកប្រែថាសត្វ非常多មានន័យថាច្រើនខ្លាំងណាស់អូខេចឹងឃ្លាទី2របស់យើងដែលយើងអានថាតុងអ៊ូយួនតតុងអ៊ូហ្វេឆាងតួជាភាសាខ្មែរគឺមានន័យថាសួនសត្វមានសត្វច្រើនណាស់អូខេអ្នកនរគ្នានេះគឺជាឃ្លាទាំង2ដែលត្រូវបានបង្កើតឡើងដែលប្រើពាក្យថាសឹងពីងនិងតុងអ៊ូយួនតាមរយៈការអានហើយនឹងការបកប្រែហើយនឹងការបញ្យល់ពាក្យនីមួយៗក៏ដូចជាការបកប្រែនៅក្នុងឃ្លាទាំង2នេះខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចចាប់វាយកបានផងដែរយើងចូលដល់ចំណុចចុងក្រោយគឺយើងមករៀនអំពីការសរសេរអក្សរវិញម្ដងនៅក្នុងចំណុចនេះគឺខ្ញុំបានលើកយកអក្សរចំនួន6តួដើម្បីបង្ហាញអំពីគំនូសនៃការសរសេរអក្សរចិនមកចែករំលែកឬជាមកមករៀនដល់អ្នកទាំងអស់គ្នាកុំឲ្យខាតពេលយូរយើងចូលមកមើលអំពីគំនូសនៃការសរសេរជាក់ស្ដែងតែម្ដងអ
អរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅមេរៀនទី16នេះតាំងពីដើមរហូតដល់ចប់យើងជួបគ្នាម្ដងទៀតនៅមេរៀនទី17ដែលជាមេរៀនភាគបន្ត